Neri Chuen Luen Blackpink នឹងផ្្វាយចាប់ដៃគ្នាលក់អាល់ប៊ុមបានខ្ទង់លៀនក្រុមតារាចម្រៀងស្រ័យរបស់ K-pop កំពុងដណ្ដើមចំណាត់ថ្នាក់នៅលើតារាងតន្ត្រីនិងបំផិតកំណត់ត្រាការលក់អាល់ប៊ុមក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះការលក់អាល់ប៊ុមរបស់សិល្បករ K-pop កាន់តែមានចំនួនកើនឡើងជាប្រចាំហើយការឈានដល់ការលក់បានដល់ទៅ1លានច្បាប់ ក្នុងការធ្វើប្រឡប់មុខវិញម្ដងម្ដងមិនមែនជារឿងចាដែលតែងតែកាត់ឡើងនោះទេចាក្នុងនោះក៏មានក្រុមតារាស្រីខ្លះបានបំផាយកំណាត្រានៃការលក់របស់ក្រុមបូរ៉ាស់ចាថែមទៀតខណៈដែលថ្មីថ្មីនេះចាផលិតកម្ម YG Entertainment ដែលជាផ្នែកងាររបស់ក្រុម Blackpink បានប្រកាសថា album ទី2ដែលមានចំណងជើងថា Born Pink របស់ Blackpink បានទទួលការបញ្ជាទិញលឺពី2លានជាប់ ជាកំណត់ត្រាឈ្មោះបំផត់សម្រាប់ K-pop នារីដោយភាពជាជាក់ទីផ្នែកនេះតាមទាំងបានបញ្យលថាវាអាចលក់បានជាង3លានច្បាប់ព្រោះនៅសាររយៈពេល3សប្តាហ៍ទៀតប្រហែលដល់ថ្ងៃចេញផ្សាយយ៉ាងណាមិញអាល្បុំថ្មីរបស់ស្វាយក៏ទទួលបានការបញ្ជាទិញមុន1លានច្បាប់ផងដែរបើតាមការប្រកាសរបស់ JYP Entertainment ធ្វើឲ្យក្រុមនេះបានបំបាយកំណត់ត្រាតតខ្លួនរបស់ពួកគេផងដែរ